ចំពុកទី13យសកលបុត្របពជាការតានចាអំពីសាយនាពីព្រលឹមនិងការយាងចង្ក្រមតាមដងព្រៃគឺជាទម្លាប់ធម្មតារបស់ព្រះពុទ្ធព្រឹកមួយនោះពេលព្រះអង្គកំពុងយាងចង្ក្រមនៅក្នុងព្រៃអិសិបតនមគតិយវ័នទៀបក្រុងពារាណសីនោះព្រះពុទ្ធទ្រង់តតឃើញបុរសសង្ហាស្លៀកពាក់ទាន់សម័យម្នាក់ដើរចូលមកពីចម្ងាយដោយបង្កប់អស់ពាក់កណ្ដាលខ្លួននៅក្នុងអាប់ដកក្រាស់នាពេលព្រឹកប្រហៀមព្រះពុទ្ធទ្រង់យាងចេញពីទីចង្ក្រមទៅគង់ធ្វើសមាធិនៅលើផ្ទាំងថ្មធំមួយដុំបុរសនោះដើរមកជិតដល់ព្រះពុទ្ធហើយក៏នៅតែមិនឃើញព្រះអង្គបុរសសង្ហាបាននិយាយរអ៊ូរទាំតែម្នាក់ឯងថាអោណគួរឲ្យចិនច្អន់ណាស់តើអោណគួរឲ្យស្អប់ខ្ពើមណាស់តើព្រះពុទ្ធទ្រង់ព្រះសន្តាប់ដូច្នោះក៏ទ្រង់មានពុទ្ធដីកាថានៅទីនេះគ្មានអ្វីគួរឲ្យចិនច្អន់ទេនៅទីនេះគ្មានអ្វីគួរឲ្យស្អប់ខ្ពើមទេបុរសសង្ហានោះអដំណើរនឹងសំលេងដ៏ស្រួយស្រេះរបស់ព្រះពុទ្ធក្រឡេកទៅក៏ឃើញព្រះពុទ្ធកំពុងគង់នៅលើថ្មធ្វើប្រងើយនឹងយ៉ាងស្ងាត់ស្ងៀមបុរសនោះក៏ដោះស្បែកជើងមាសចេញហើយដើរអោនត្រុនត្រុនចូលទៅកាន់ព្រះពុទ្ធអង្គរួចហើយក៏អង្គុយនៅលើថ្មមួយដុំជិតព្រះអង្គនោះទៅព្រះពុទ្ធទ្រង់ត្រាស់សួរថាមនាលមាណពតើអ្វីទៅដែលគួរឲ្យអ្នកចិនច្អន់យ៉ាងខ្លាំងនោះតើអ្វីទៅដែលគួរឲ្យអ្នកស្អប់ខ្ពើមយ៉ាងខ្លាំងនោះមាណពបានទូលព្រះពុទ្ធអំពីឈ្មោះខ្លួនថាយសកលបុត្រជាបុត្រានៃសេដ្ឋីកហបតីម្នាក់មានឈ្មោះល្បីល្បាញនៅក្នុងក្រុងពារាណសីយសរស់នៅក្នុងជីវិតដ៏សែនសប្បាយនិងមានការថ្នាក់ថ្នមជាទីបំផុតមាតាបិតាបានបំពេញចិត្តយសគ្រប់វេលាមានប្រាសាទ3ដ៏ល្អប្រណិតសម្រាប់លំហែកាយតាមរដូវគឺសម្រាប់រដូវរងារដូវក្តៅនិងរដូវភ្លៀងមាតាបិតាតែងឲ្យពួកអ្នកភ្លេងសុទ្ធតែស្រីស្រីទៅប្រគំតន្ត្រីឲ្យស្ដាប់មានស្ត្រីបម្រើឆ្វេងស្ដាំជប់លៀងរាំរែកអស់កំណត់4ខែក្នុងរដូវភ្លៀងមិនឲ្យចុះពីលើប្រាសាទឡើយពេលប្រលប់នារីត្រីកន្លងមកនេះយសកលបុត្រនិងមិត្តភ័ក្តិបានជួបជុំគ្នាជប់លៀងរាំរែកផឹកស៊ីជាមួយស្រីក្មេងៗយ៉ាងសប្បាយលុះដល់ពាក់កណ្ដាលអាត្រៀតយសភ្ញាក់ឡើងហើយក៏លេចមើលទៅឃើញមិត្តភ័ក្តិនិងស្រីរបាំដេកអាក្រាតជំហៀងជំហាំងកងកាក់ពាក់លើគ្នាលក់ស្ដោកដឹងបីដូចជាខ្មោចស្លាប់កោជើងនៅក្នុងសង្គ្រាមដោយសារយសជាមនុស្សឆាប់ភ្ញាក់រលឹកយសនឹកប្រយោគដល់រូបមនុស្សទាំងអស់ហើយក៏កើតសេចក្តីចិន្នាយក្នុងជីវិតពាលាបែបនេះភ្លាមយសក៏បានយល់ដឹងដោយខ្លួនឯងថាអាត្មាអញមិនគួរបន្តរស់នៅក្នុងជីវិតបែបនឹងទៀតទេយសក៏ចាប់ទាញយកអាវផាយមកពាក់និងសោកបានស្បែកជើងមាសមួយគូដើរចេញសំដៅទៅកាន់ខ្លោងទ្វារទីក្រុងខាងក្រៅដោយមិនដឹងថាខ្លួនចង់ទៅទីណាពិតប្រាកដឡើយយសចេះតែដើរដើរទៅពេញមួយយប់រហូតដល់មានវាសនាទៅដល់មរគឧទ្យានក្នុងអិសិបតនមគតិយវ័នជាទីដែលប្រពុតអាស្រ័យនៅនាពេលដែលថ្ងៃរះព្រៀងព្រៀងនោះដោយប្រពុតទ្រង់ជ្រាបថាយសកលបុត្រ
ជាមនុស្សមានបញ្ញានិងមានចិត្តទន់ភ្លន់ទើបព្រះអង្គញ៉ាំងយសកលបុត្រឲ្យសម្ដែងនៅអនុពបីកថាមានទានកថាគឺការធ្វើទានមួយសីលកថាគឺការរក្សាសីលមួយសក្កកថាគឺការគិតដល់សុខនៅក្នុងឋានសួគ៌មួយទោសនៃការប្រព្រឹត្តកាមមួយនិងអានិសង្សក្នុងការចាកកាមចេញទៅបុមួយបន្ទាប់ពីព្រះអង្គបានដឹងថាយសកលបុត្រមានចិត្តក្លៀវក្លានិងបានជ្រះថ្លាហើយព្រះពុទ្ធទ្រង់បន្តសម្ដែងនៅចតុរារិយសច្ចឲ្យយសកលបុត្រជាសន្តាប់កាន់តែយល់ច្បាស់ថែមទៀតព្រះពុទ្ធបន្តប្រទានយោបល់ដល់យសកលបុត្រថាមនីលយុក៏ពិតមែនតែជីវិតពោពេញទៅដោយទុក្ខប៉ុន្តែជីវិតក៏ពោពេញទៅដោយភាពអស្ចារ្យដ៏ច្រើនដែរការវង្វេងលិចលង់ក្នុងកាមតណ្ហាបណ្ដាលឲ្យមានទុក្ខទាំងខាងផ្លូវកាយទាំងខាងផ្លូវចិត្តបើអ្នកចង់រស់នៅស្រួលហើយមានសុខភាពល្អចូលអ្នកក៏មិនដោយខ្លួនទៅតាមចំណងតណ្ហាឲ្យសោះពីព្រោះនៅក្នុងជីវិតមនុស្សលោកមានអំពើសៅហ្មងច្រើនប្រការណាស់ណែយុចូលអ្នកក៏លេចមើលជុំវិញខ្លួនអ្នកទៅមើលតើអ្នកអាចមើលឃើញរុក្ខជាតិទាំងឡាយដុះត្រង់ភ្លឹងនៅក្នុងអាប់ទឹកសន្សើមពេលព្រឹកប្រហៀមដែរឬទេតើរុក្ខជាតិទាំងអស់នឹងមិនល្អទេឬព្រះច័ន្ទដួងតារាស្ទឹងបឹងបួរទន្លេព្រៃភ្នំក្រំថ្មពន្លឺព្រះអាទិត្យសំនៀងនៃសត្វបក្សាបក្សីនិងស្នូខ្យល់រដូវវត្ថុទាំងឡាយនេះហើយដែលបញ្ចេញឲ្យយើងឃើញថាពិភពលោកអាចជួយផ្ដល់ឲ្យយើងនូវសេចក្តីសប្បាយរីករាយរកទីបំផុតគ្មានគឺសុភមង្គលដែលគេទទួលមកអំពីវត្ថុធម្មជាតិទាំងនោះហើយដែលចិញ្ចឹមរូបកាយនិងចិត្តរបស់គេនោះចូលអ្នកបិទភ្នែកទាំងពីរហើយដកដង្ហើមដង្ហើមចូលដង្ហើមចេញឲ្យបាន2 3ដងសាកមើលឥឡូវនេះចូលអ្នកបើកភ្នែកឡើងតើអ្នកបានឃើញអ្វីប្លែកដែរឬទេដើមឈើអាប់សន្សើមផ្ទៃមេឃពណ៌ខៀវពន្លឺព្រះអាទិត្យកាលពីដើមភ្នែកទាំងគូរបស់អ្នកអភ័ព្វណាស់ពីព្រោះអ្នកបានជួបប្រទះនៅវត្ថុធម្មជាតិដ៏អស្ចារ្យបែបនេះដែរប៉ុន្តែអ្នកមិនដែលបានយកបញ្ញាទៅប្រើដូច្នេះហើយបានជាអ្នកត្រូវតែស្អប់ដល់ចិត្តនិងកាយរបស់ខ្លួនឯងមនុស្សខ្លះស្អប់ខ្ពើមចិត្តនិងកាយខ្លួនឯងខ្លាំងរហូតទាល់តែចង់សម្លាប់ខ្លួនឯងទៀតផងគេមើលឃើញតែទុក្ខក្នុងជីវិតប៉ុណ្ណោះទុក្ខមួយបែបទៀតគឺជាលទ្ធផលនៃមជ្ឈបាយដែលយើងរស់នៅនិងការយល់ច្រឡំរបស់យើងក្នុងជីវិតតែប៉ុណ្ណោះបើពោលឲ្យខ្ពស់ជាងនេះទៅទៀតទុក្ខគឺកើតមកអំពីការមានខន្ធ5ពាក្យប្រៀនប្រដៅទាំងអស់របស់ព្រះពុទ្ធធ្វើឲ្យចវនចិត្តរបស់យសកលបុត្ររំភើបរីករាយឥតឧបមាយសលើកដៃទាំងគូប្រណមហើយក្រាបបង្គំទូលដល់ចុងព្រះបាទាព្រះពុទ្ធសុំខ្លួនធ្វើជាសាវករបស់ព្រះអង្គព្រះពុទ្ធយកព្រះហស្តជួយលើកមាណពឲ្យក្រោកឈរឡើងហើយទ្រង់ត្រាស់បន្តថាមនីលយុះដ៏ចម្រើនព្រះសង្ឃរស់នៅក្នុងជីវិតសាមញ្ញនិងដាក់ខ្លួនយ៉ាងទាបបំផុតព្រះសង្ឃក៏មានសម្បត្តិស្រុកស្ដំទេលោកសឹងតែក្នុងខ្ទមប្រក់ស្លឹកត្នោតឬស្បូវឬគង់នៅក្រោមដើមឈើលោកឆាន់តែម្ហូបអាហារដែលបរិស័ទប្រគេនហើយ
ឆាន់តែក្នុងមួយពេលក្នុងមួយថ្ងៃទៀតផងតើអ្នកអាចរស់ក្នុងជីវិតអ្នកបួសបែបនឹងបានដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសប្បាយចិត្តនឹងរស់នៅក្នុងជីវិតជាអ្នកបួសបែបនេះណាមនីលយុះដ៏ចម្រើនព្រះសង្ឃបូជាអស់ពីកម្លាំងកាយនិងចិត្តរបស់ខ្លួនចំពោះការត្រាស់ដឹងដើម្បីជួយដល់ខ្លួនឯងផងនិងជួយដល់អ្នកដទៃផ្សេងទៀតផងលោកខំប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីជួយសម្រាលទុក្ខដល់សពសត្វលោកមនីលយុះសកលបុត្រតើអ្នកហ៊ានបដិញ្ញាថានឹងដើរតាមមាគីនៃពន្លឺត្រាស់ដឹងនេះបានដែរឬទេបបិទ្ធព្រះអង្គដ៏ចម្រើនទូលបង្គំសន្យាថានឹងប្រតិបត្តិតាមមាគានេះបានដូច្នេះតថាគតសុខចិត្តទទួលយុះធ្វើជាសាវករបស់តថាគតហើយសាវកនៅក្នុងគណៈនេះឈ្មោះថាភិក្ខុជារៀងរាល់ថ្ងៃអ្នកត្រូវតែនិមន្តចេញទៅបិណ្ឌបាតតាមលំដាប់ផ្ទះអ្នកស្រុកដើម្បីយកចង្ហាន់បិណ្ឌបាតនោះមកចិញ្ចឹមខ្លួនផងដើម្បីហាត់បំពុតចិត្តបន្ទាបខ្លួនផងនឹងហាត់ប្រស័យតាក់ទងជាមួយអ្នកស្រុកផងនឹងដើម្បីអប់រំដល់អ្នកស្រុកទាំងឡាយនោះនៅព្រមចរិយធម៌ផងលំដាប់នោះស្រាប់តែបញ្ចវគិយភិក្ខុជាបឋមសាវករបស់ព្រះពុទ្ធចូលមកដល់យុះក្រោកឈរហើយក៏ធ្វើនៅវន្តនកិច្ចដល់បញ្ចវគិយភិក្ខុម្ដងមួយអង្គម្ដងមួយអង្គរហូតដល់ចប់ព្រះពុទ្ធបានបង្ហាញបញ្ចវគិយភិក្ខុឲ្យស្គាល់យុសកលបុត្ររួចក៏ព្រះអង្គបែរព្រះភ័ក្ត្រទៅរកកោណ្ឌញ្ញភិក្ខុហើយត្រាស់ថាមនីលកោណ្ឌញ្ញយុសក៏មានបំណងចង់សាងភ្នោះដែរតថាគតបានយល់ព្រមរួចហើយសូមអ្នកជួយបង្ហាត់បង្ហាញយុសឲ្យចេះក្រងស្បង់ជីពរត្រោបាតកំណត់ដង្ហើមចេញចូលនិងអង្គុយឬដើរចង្ក្រមភាវនាផងចំណែកខាងមាតាបិតារបស់យុះវិញកាលបានដឹងថាបុត្រាស្ងួនសំឡាញ់ចេញបាត់ពីប្រាសាទដូច្នោះក៏ចាត់ឲ្យគេដើររកបុត្រគ្រប់ទិសទីអស់មួយព្រឹកមកហើយនៅតែរកមិនឃើញដល់ពេលរសៀលអ្នកបំរើម្នាក់បានដើរកាត់តាមដានជើងរបស់យុះរហូតដល់សួនប្រាសក្នុងអិសីបតនមគតិយវ័នហើយបានរកឃើញស្បែកជើងមាសរបស់យុះដែលដោះចោលនៅចិត្តដុំថ្មមួយផ្ទាំងធំនោះបន្ទាប់ពីបានសាកសួរដឹងដំណឹងថាលោកម្ចាស់យុះរបស់ខ្លួនកំពុងតែស្នាក់នៅជាមួយភិក្ខុសង្ឃមួយចំនួននៅក្នុងទីនោះមកអ្នកបំរើក៏រូតរះត្រឡប់ទៅជម្រាបដល់បិតារបស់យុះវិញកាលបានជ្រាបនៅការពិតដូច្នេះហើយបិតារបស់យុះក៏ប្រញាប់ធ្វើដំណើរទៅជួបដើម្បីឲ្យអស់សង្ស័យពេលចូលទៅដល់សួនប្រើគាត់បានឃើញព្រះពុទ្ធកំពុងគង់ធ្វើសមាធិយ៉ាងស្ងាត់ស្ងៀមតែមួយព្រះអង្គឯងនៅលើផ្ទាំងថ្មមួយដុំកហបតីក៏លើកដៃទាំងគូសំពះដោយគោរពហើយទូលសួរថាបបិទ្ធព្រះសមណៈដ៏ចម្រើនតើព្រះអង្គបានឃើញបុត្រាទូលព្រះបង្គំឈ្មោះយុះផងដែរឬទេព្រះពុទ្ធទ្រង់ធ្វើនិទេសចង្អុលបង្ហាញទៅកាន់ថ្មមួយដុំនៅចិត្តទីនោះរួចហើយក៏អញ្ជើញកហបតីឲ្យអង្គុយចុះមនីលកហបតីសូមលោកអង្គុយសិនចុះបន្តិចទៀតលោកនឹងបានជួបមុខយុះជាបុត្រាក្នុងទីនេះតែម្ដងបិតារបស់យុះអង្គុយស្ដាប់ព្រះពុទ្ធនិទាននៅរឿងរ៉ាវដែលព្រះអង្គបានជួបជាមួយយុះកាលពីព្រឹកមិញ
ព្រះពុទ្ធទ្រង់បានពន្យល់កហបតីឲ្យបានយល់អំពីទឹកចិត្តជ្រះថ្លានិងសេចក្តីប្រាថ្នារបស់យុសព្រះអង្គត្រាស់សួរបិតាយុសបន្តទៀតថាមនាលកហបតីយុសជាមនុស្សមានប្រាជ្ញាមានស្មារតីភ្ញាក់រលឹកនិងជាអ្នកបានរកឃើញមាគ៌ានៃការត្រាស់ដឹងក្នុងបេះដូងរបស់គេហើយឥឡូវនេះយុសមានចារឹកនិងនោមានចិត្តស្មោះត្រង់នឹងសប្បាយរីករាយក្នុងព្រះធម៌ហើយសូមលោកសេដ្ឋីជួយអបអរសាទរចំពោះសេចក្តីល្អរបស់យុសជាបុត្រាផងចុះបន្ទាប់មកដោយព្រះអង្គយល់នៅចិត្តរបស់យុសសបិតាថាជាអ្នកមានបញ្ញានិងមានចិត្តទន់ល្អទើបព្រះអង្គទ្រង់ប្រទាននៅបបិយកថាទាំង5គឺទានកថា1សីលកថា1សក្កកថា1ទោសនៃការប្រព្រឹត្តកាម1នឹងអានិសង្សនៃការចញ្ចាក់កាមទៅបួស1ព្រះអង្គក៏បានពន្យល់នៅចតុរារយសច្ចគឺទុក្ខសច្ច1សមុទយសច្ច1និរោធសច្ច1និងមគ្គសច្ច1បន្ថែមទៀតដើម្បីឲ្យយុសបិតាយល់កាន់តែច្បាស់ឡើងទៀតកហបតីមានអារម្មណ៍ដូចជាស្រាលខ្លួនកាលបានស្ដាប់យល់នៅពាក្យទូនមានទាំងឡាយរបស់ព្រះពុទ្ធរួចមកគាត់ក៏ក្រោកឈរហើយលើកដៃប្រណម្យសំពះថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះពុទ្ធដីការបស់ព្រះអង្គដែលបានត្រាស់មកហើយនេះពីរោះពន់ពេកណាស់ព្រះអង្គជាអ្នកបានចាប់ផ្ងាឡើងនៅរបស់ដែលគេផ្កាប់ចុះឬក៏បានបើកឡើងនៅរបស់ដែលគេបានបិទបាំងទុកឬក៏បានដុតបំភ្លឺនៅប្រទីបក្នុងទីងងឹតបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមដល់នៅព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជាទីពឹងទីរលឹកសូមព្រះដ៏មានព្រះភាកមេត្តាទទួលខ្ញុំព្រះអង្គថាជាឧបាសករបស់ព្រះអង្គចាប់តាំងពីថ្ងៃនេះតទៅផងព្រះពុទ្ធទ្រង់គង់ស្ងៀមមួយស្របក់ទើបមានព្រះពុទ្ធដីកាបន្តទៀតថាមនាលកហបតីសាវកទាំងឡាយរបស់តថាគតព្យាយាមរស់នៅក្នុងជីវិតសាមញ្ញនិងមានស្មារតីភ្ញាក់រលឹកជានិច្ចជាអ្នកជៀសវាងនៅការកាប់សម្លាប់ជៀសវាងអំពើផិតក្បត់សហាយស្មន់និយាយតែពាក្យសច្ចៈនិងជៀសវាងនៅការសែបសោយគ្រឿងស្រវឹងដែលនាំឲ្យល្អកកក្នុងខណ្ឌសន្តានកហបតីប្រសិនបើយល់ថាលោកអាចដើរតាមមាគ៌ាបែបនេះបានលោកនឹងបានទៅជាឧបាសកនៅក្នុងពេលនេះបិតារបស់យុសលុតជង្គង់ចុះចំពោះមុខព្រះភ័ក្រព្រះពុទ្ធហើយក៏លើកដៃសច្ចាថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមទ្រង់អនុញ្ញាតឲ្យទូលបង្គំជ្រកក្រោមការព្រានប្រដៅរបស់ព្រះអង្គផងចុះសូមបង្ហាញដល់ខ្ញុំព្រះអង្គនៅព្រះធម៌ក្នុងជីវិតនេះខ្ញុំព្រះអង្គបដញ្ញាគោរពចំពោះព្រះរតនត្រ័យលុះត្រាអវសាននៃជីវិតពេលនោះយុសដ្ឋាយក៏ចូលមកដល់យុសក្រងស្បង់ចិត្តពោដែលមានប្រកេះកោនឹងមានរកពីសកុតសកុំសំរុំល្អភិក្ខុដែលទើបនឹងបួសថ្មីនេះញញឹមដោយក្តីសង្ឃឹមយុសបៃតាមិនដែលឃើញបុត្ររបស់ខ្លួនសប្បាយចិត្តដូចជាថ្ងៃនេះសោះរួចហើយក៏ពោលពាក្យថាយុសមាតារបស់អ្នកមានសេចក្តីខ្សឹកខ្សួលខ្លាំងណាស់សូមលោកម្ចាស់ប្រទានជីវិតដល់មាតារបស់លោកម្ចាស់ផងក្នុងគ្រានោះឯងយុសដ្ឋាយក៏ងើបមើលព្រះភ័ក្រព្រះពុទ្ធព្រះពុទ្ធទ្រង់យល់នៅអធិស្ស័យព្រះអង្គត្រាស់នឹងយុសបិតាថា
មនីលកហបតីលោកសំគាល់ឃើញយុះដែលជាបត្រានេះមានអាការៈផ្លែកដោយម្ដេចខ្លះបើយុះជាអ្នកបានឃើញព្រះធម៌ដោយសេខាញាននិងសេខៈទស្សនៈហើយជាអ្នកបានពិចារណានៅភូមិធម៌ដូចជាធម៌ដែលលោកបានឃើញហើយជាអ្នកដឹងច្បាស់ដោយចិត្តខ្លួនឯងជាអ្នកបានរួចចាកអសវៈធម៌ទាំងឡាយហើយដោយឥតមានជាប់ជំពាក់នឹងឧបាទានអ្វីបន្តិចសោះនោះតើយុះគួរនឹងវិលត្រឡប់ទៅផ្ទះវិញដើម្បីភាវៈថោកទាបនិងបរិភោគកាមទាំងឡាយដោយកាលពីនៅជាខរិវាសក្រហស់នោះដែរឬទេកហបតីក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមទ្រង់ព្រះមេត្តាប្រោសយុះមិនគួរនឹងធ្វើទេយុះមានលៀបធំហើយយុះមានអត្តភាពជាមនុស្សខ្ពស់ហើយម្យ៉ាងទៀតចិត្តរបស់យុះក៏រួចចាកអំពីអសវៈធម៌ទាំងឡាយអស់ហើយឥតមានជាប់ជំពាក់ដោយឧបាទានអ្វីទៀតឡើយយុសថែបានងាកមើលមុខបិតារួចហើយក៏មានសង្កដីការថាអាត្មានឹងទៅជួបហើយចម្រើនពរដល់អ្នកមានគុណដើម្បីឲ្យគាត់បាត់ទុក្ខកង្វល់ប៉ុន្តែអាត្មាបានប្រាជ្ញាដើរតាមព្រះពុទ្ធជាម្ចាស់និងរស់នៅក្នុងជីវិតជាអ្នកបម្រើដល់សពសត្វលោករួចស្រេចទៅហើយបិតារបស់យុសញញឹមទទួលដោយគ្មានបញ្ចេញវាចាអ្វីឡើយរួចទើបកហបតីបែរមុខទៅរកព្រះពុទ្ធវិញម្ដងកហបតីបង្គំទូលព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះមានព្រះភិក្ខុទ្រង់ទទួលផត់របស់ខ្ញុំព្រះអង្គក្នុងថ្ងៃស្អែកនេះព្រមទាំងយុះនិងភិក្ខុទាំងឡាយផងព្រះពុទ្ធទ្រង់បែរព្រះភ័ក្ត្រទៅរកយុសថាហើយទ្រង់ងក់ព្រះសិរៈទទួលពលព្រមតាមការនិមន្តរបស់បិតាយុះក្នុងពេលនោះព្រះអរហន្ត7អង្គក៏បានកើតមានឡើងនៅក្នុងលោកលុះព្រឹកស្អែកឡើងព្រះពុទ្ធនិងភិក្ខុសង្ឃទាំង6អង្គបានចូលទៅកាន់លំនៅរបស់កហបតីពេលនិមន្តដល់ភិក្ខុសង្ឃទាំង7អង្គបានត្រូវមេដាបិតាយុសថាយនិមន្តឲ្យគង់លើអាសនៈដែលបានក្រាលបំរុងទុកជាស្រេចមេដានិងអតីតភរិយារបស់យុសបាននាំគ្នាចូលទៅក្រាបថ្វាយបង្គំព្រះពុទ្ធនិងភិក្ខុសង្ឃទាំងឡាយមេដាយុះក៏យំខ្សឹកខ្សួលកាលដែលបានឃើញនិងបានដឹងថាយុះជាបុត្រាបានប្រកបដោយសេចក្តីសុខមេដាបិតានិងអតីតភរិយារបស់យុះបានអង្គាសព្រះពុទ្ធនិងព្រះយុះព្រមទាំងភិក្ខុសង្ឃទាំងអស់ដោយខាតនិយៈភោជនិយហាដល់ផ្ចិតផ្ចង់ដោយដៃខ្លួនឯងដរាបណាឆ្អែតស្កប់ស្កល់និងលែងលូកទៀតបន្ទាប់ពីទទួលផត់រួចមកនៅពេលដែលគ្រួសារកហបតីអង្គុយក្នុងកន្លែងដ៏សមគួរហើយព្រះពុទ្ធក៏ចាប់ផ្ដើមសម្ដែងធម៌ដល់អ្នកទាំងអស់ឲ្យបានស្ដាប់ព្រះអង្គសម្ដែងអំពីអនុបបិយកថាទាំង5គឺទានកថា1សីលកថា1សក្កកថា1ទោសនៃការប្រព្រឹត្តកាម1និងអានិសង្ឃនៃការចេញបួស1ព្រះអង្គក៏បានសម្ដែងអំពីចតុរារិយសច្ចផងដែរជាពិសេសព្រះពុទ្ធបានបង្រៀនសិក្ខាបទ5យ៉ាងដែលបង្កើតជាមូលដ្ឋាននៃការប្រតិបត្តិសម្រាប់គ្រហស្ថតើសិក្ខាបទគ្រហស្ថទាំង5នោះយ៉ាងដូចម្ដេចខ្លះមនាលអ្នកសប្បុរសទាំងឡាយមានសិក្ខាបទ5យ៉ាងសំខាន់សម្រាប់គ្រហស្ថយកទៅប្រតិបត្តិដើម្បីទទួលនូវសេចក្តីសុខកាយសប្បាយចិត្តក្នុងជីវិតរស់នៅរាល់ថ្ងៃ
សិក្ខាបទទាំង5ប្រការនោះគឺសិក្ខាបទទី1បាណាតិបាតហាមសម្លាប់សត្វឃើញថាសត្វលោកទាំងអស់ខ្លាចណាស់នៅសេចក្តីស្លាប់បើយើងបានយល់ដឹងអំពីមាគ៌ានៃពន្លឺត្រាស់ដឹងនិងសេចក្តីស្រឡាញ់យើងនឹងប្រតិបត្តិតាមសិក្ខាបទនេះមិនលែងឡើយយើងមិនគ្រាន់តែការពារនៅជីវិតផ្ទាល់ខ្លួនឯងជាមនុស្សប៉ុណ្ណោះទេប៉ុន្តែយើងត្រូវការពារជីវិតសត្វផងដែរប្រតិបត្តិតាមសិក្ខាបទនេះនាំឲ្យយើងចម្រើននៅមេត្តានិងបញ្ញាសិក្ខាបទទី2អទិន្នាទានៈហាមលួចទ្រព្យរបស់អ្នកដទៃយើងឥតមានសិទ្ធិលួចយកទ្រព្យអ្នកដទៃនិងមិនត្រូវលោភចង់មានចង់បានដោយការកេងប្រវ័ញ្ចឬកម្លាំងគេឡើយយើងគួររកមធ្យោបាយជួយអ្នកដទៃឲ្យចេះជួយខ្លួនឯងវិញប្រសើរជាងសិក្ខាបទទី3កាមេសុមិច្ឆាចារឬហាមប្រព្រឹត្តខុសនៅក្នុងផ្លូវកាមហាមរំលោភលើភរិយាស្វាមីនិងកូនរបស់អ្នកដទៃសិក្ខាបទទី4មុសាវាទហាមនិយាយកុហកយើងមិនត្រូវនិយាយពាក្យដែលប្រឆាំងសេចក្តីពិតឬបង្កឲ្យមានការបែកបាក់និងស្អប់គុំគួនគ្នាឡើយសូមកុំផ្សាយរឿងណាដែលអ្នកមិនបានឮផ្ទាល់នឹងត្រចៀកឬឃើញពិតជាក់ស្ដែងនឹងភ្នែករបស់អ្នកឲ្យសោះសិក្ខាបទទី5សុរាមេរ័យហាមសេពសុរានិងមេរ័យយើងមិនត្រូវផឹកសុរានិងគ្រឿងញៀនដែលនាំឲ្យខូចសុខភាពឬភ្លេចស្មារតីនិងជាហេតុនាំឲ្យមានទុក្ខឬគ្រោះថ្នាក់ដល់ខ្លួនឯងផងនិងដល់អ្នកដទៃផងមនាលសប្បុរសទាំងឡាយបើលោកអ្នករស់នៅក្នុងគំនិតនៃសិក្ខាបទទាំង5នេះលោកអ្នកប្រកបជាអាចជៀសផុតអំពីទុក្ខនិងការរកកម្មរកោសម្រាប់ទាំងខ្លួនឯងផងសម្រាប់គ្រួសារផងនិងសម្រាប់មិត្តភក្តិដទៃទៀតផងការប្រតិបត្តិតាមសិក្ខាបទទាំង5ប្រការនេះលោកអ្នកនឹងឃើញសុភមង្គលក្នុងជីវិតកើនថែមទៀតរាប់មិនអស់ពេលកំពុងស្ដាប់ព្រះធម្មទេសនានេះមេត្តារបស់ភគុយុចាប់អារម្មណ៍ហាក់ដូចជាមានទ្វារសុភមង្គលមួយមកបើកប្រអប់បេះដូងរបស់គាត់ឲ្យរំបើកចំហឡើងគាត់មានចិត្តរំភើបរីករាយឥតឧបមាការបើបានដឹងថាស្វាមីរបស់គាត់បានថ្វាយខ្លួនជាឧបាសករបស់ព្រះពុទ្ធរួចទៅហើយភរិយារបស់យុសនិងស្ត្រីបម្រើបានយល់និងជឿច្បាស់នៅអរិយសច្ចធម៌របស់ព្រះពុទ្ធស្ត្រីទាំងអស់ក៏បង្គំទូលព្រះពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះពុទ្ធដីកាដែលព្រះអង្គបានត្រាស់ហើយនេះពីរោះពន់ពេកណាស់ខ្ញុំព្រះអង្គទាំងអស់គ្នាសូមដល់នៅព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជាទីពឹងទីរលឹកសូមព្រះអង្គទ្រង់ជ្រាបនៅខ្ញុំព្រះអង្គទាំងឡាយថាជាឧបាសិការបស់ព្រះមានព្រះភិក្ខចាប់តាំងអំពីថ្ងៃនេះតទៅព្រះពុទ្ធទ្រង់ញញឹមទទួលដឹងយុសមេតាយុសភរិយានិងស្ត្រីបម្រើកហបតីដោយភាពកក់ក្ដៅជាទីបំផុតស្ត្រីទាំងអស់នោះបាននាមបញ្ញត្តិថាជាបដ្ឋមៈឧបាសិកាក្នុងព្រះពុទ្ធសាសនាតាំងអំពីពេលនោះមកព្រះពុទ្ធនិងភគុទាំង6អង្គក៏ចម្រើនពរលាកហបតីនិងគ្រួសាររួចនិមន្តត្រឡប់ទៅកាន់អាស្រមនៅឯអិសិបតនៈមគ្គទាយវណ្ណនោះវិញការសមាទានសីល5បញ្ចសីលទី1បាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិ
ប្រែថាខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះក្នុងកន្លងគឺការសម្លាប់សត្វទី2អតនីទានីវេរមនីសិក្ខាបទាំងសមាទិយាមិប្រែថាខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាកាន់យកវត្ថុដែលម្ចាស់គេមិនបានឲ្យទី3កាមេសុមច្ឆាចារាវេរមនីសិក្ខាបទាំងសមាទិយាមិប្រែថាខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាប្រព្រឹត្តខុសក្នុងកាមទាំងឡាយទី4មុសាវាទាវេរមនីសិក្ខាបទាំងសមាទិយាមិប្រែថាខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាពលនៅពាក្យកុហកទី5សុរាមេរយៈមជ្ឈបមាទដ្ឋានាវេរមនីសិក្ខាបទាំងសមាទិយាមិប្រែថាខ្ញុំព្រះករុណាសូមដល់នៅសិក្ខាបទគឺចេតនាជាហេតុវាចាហេតុជាទីតាំងនៃសេចក្តីប្រមាទគឺផឹកនៅគ្រឿងស្រវឹងគឺសុរានិងមេរយៈចប់ជំពូកទី13